ការគេទាំងជួយ របៀបថាតែរៀងហើយហៅបកហៅ ញ៉ាំទេទឹកអ៊ីវអី លួងចិត្តលួងចិត្តសុំតែក្រូចឆ្មាទៅឥឡូវយើងនៅ on the way to បាត់ដំបងចិត្តផុតកំពង់ឆ្នាំងចូលពោធិ៍សាត់ហើយ អត់ធំហ្នឹងអត់ធំណែឆ្ងាយឡងសិន ខ្ញុំគោមលាហើយលាទាំងអាឡាយ ថ្ងៃនេះបីមកទេ តាំងពី ស៊ីអៅ បានមានទៅឆ្ងាយ OK អញ្ចឹងបន្ទាប់ពីយើង check in បន្ទប់ហើយយើងចូលយកអីវ៉ាន់មកដាក់ឲ្យដើមមើលបន្ទប់មកជុំទេសភាពស្អាតតែខាងក្រៅហើយយើងយកអីវ៉ាន់ទុកហើយយើងនឹងចេញទៅញ៉ាំបាយថ្ងៃត្រង់ទាំងអស់គ្នា OK អញ្ចឹងភោជនីយដ្ឋានទី1ដែលពួកខ្ញុំចូលមកហ្នឹងគឺឈ្មោះប៉ែនចេងដែលគេល្បីថាគាត់ជាចុងភៅនៅរាជវាំងណាយើងមកសាកម្ហូបទាំងអស់គ្នាតែម្ហូបញ៉ាំចិត្តអស់ហើយតែមិនដឹកឃើញ review សាច់នេះគាត់ប្រឡាក់មកល្មមគ្រឿងនេះមកដៃញ៉ាំប្រភេទទឹកគ្រឿងអញ្ចឹងគឺគាត់ធ្វើរៀងត្រីរៀងធំធំណាហើយដល់ពេលក្តាមប្រាប់វារសជាតិមកល្មមសាក់ខ្ញុំសាក់ក្តាមអត់ប្រៃខ្លាំងពេកទេអត់ទៅធំធំប្រហុកទេទឹកគ្រឿងហ្នឹងមែន អញ្ចឹងបន្ទាប់ពីយើងញ៉ាំបាយឆ្អែតហើយយើងមកកន្លែងលោកតាដំបងក្រញូងអុជធូបសុំសេចក្តីសុខទាំងអស់គ្នាហើយយើងទៅវិញខ្លាយើងដើរហាងថ្ងៃទៅរកហាងកាហ្វេ ឡានគេបត់ឡានអញ្ចឹងហាងកាហ្វេទី1ដែលពួកខ្ញុំមកហ្នឹងគឺ The Lab Coffee ហើយ The Lab Coffee ហ្នឹងនៅក្នុង map រៀងពិបាកហងតិច 1963កាហ្វេបាត់ដំបងចឹងអ្នកទាំងអស់គ្នា The Lab Coffee ហ្នឹងគឺនៅក្នុង Google Map ហ្នឹងយើងពិបាកហៅតិចដោយសារអត់មានដៅទីតាំងទេប៉ុន្តែអ្នកទាំងអស់គ្នាអាចមកមកដល់ VV Hotel បាត់ដំបងហ្នឹងគឺនៅជិតគ្នានឹងអាចឃើញ The Lab Coffee ហ្នឹងណាហើយក្នុងហ្នឹងគឺគេ decor ស្អាតមែនបែបលក្ខណៈកាលពីឆ្នាំ1963ស្អាត ងូចទឹកហើយមកឡើងខ្មៅនិយាយទៅកន្លែងមួយមួយសិតតែត្រូវចតឡានឆ្ងាយយើងដើរ គេមានគ្នាគេឃើញណាបងមិនចាអត់ ក25 20ហេតុអីមិនមានអារម្មណ៍ថាផ្អែមដូចស្ករ50ហ្នឹងអាមិញហ្នឹងវាមេឃភ្លៀងឥឡូវវាមេឃភ្លៀងហើយវារាំងភ្លៀងវិញហើយអញ្ចឹងយើងដល់ម៉ោងចេញទៅរោងការ តែឃើញងឹតស្លុក មើលឃើញងឹតធ្លុកតែឃើញសម្រស់តិចតិចមកតែមេឃភ្លៀងស្មានដល់ ចាមកតែ របៀបថាតែភ្លៀងហើយបាច់ការបាច់ការចូលក្នុងការញ៉ាំម្ហូបការអស់ចិត្តយើងញ៉ាំអឺម្ហូបនៅក្នុងការអស់ចិត្តហើយយើងមកញ៉ាំនៅអឺមីកតាំងម្ដងទៀតចាំមើលបើសិនជាញ៉ាំហើយអត់តន់ឆ្អែតទៀតទៅផ្អែមទៀតដូចដូចការរំពឹងទុកមែនតែញ៉ាំហើយគឺត្រូវការផ្អែមហី ត្រូវការផ្អែមមិនញ៉ាំអត់ឆ្អែតទេតែញ៉ាំអត់ចូលវាវាអត់វាអត់ឆ្ងាញ់យើងទៅខុសទីតាំង ហ្នឹងហើយឥឡូវយើងមកផ្អែមតែមកត្រូវទីតាំងហើយផ្អែមបីរូបខុសគ្នាតែអាពីរនោះដូចគ្នាហើយផ្អែមផ្លែឈើហើយខ្ញុំអត់ expect ថាវាមកវាច្រើនបែបនេះអត់អត់ expect ថាវាច្រើនអញ្ចឹងឯងហើយមិនប៊ីរហៅបបោផែមើលទៀតមកបបោផែមកមិនបាច់ទេញ៉ាំលែងអស់បណ្ដោយព្រោះមិនណយណាផ្អែមគេមានស្អីគេផ្កាជុករត់មានតុក្កតាឲ្យមើលទៀតទូប៊ូហ្វេផ្អែម ញ៉ៃបងញ៉ៃ OK ឥឡូវមកដល់ថ្ងៃទី2ថ្ងៃបន្ទាប់ហើយហើយក៏ជាថ្ងៃដែលពួកខ្ញុំត្រូវរៀបចំធ្វើដំណើរទៅភ្នំពេញវិញប៉ុន្តែមុននឹងទៅភ្នំពេញវិញយើងក៏នៅមានកន្លែងផ្សេងទៀតដែលយើងត្រូវទៅដូចគ្នាដែរដោយសារតែបាត់ដំបងគឺនៅមានកន្លែងប្លែកៗដូចជាហាងកាហ្វេហាងអីជាដើមដែរតោះ let's go. ព្រឹកឡើងយើងមកញ៉ាំបាយគ្របនៅកែងសាលាមកម្ហូបឃើញហើយនៅហ្នឹងអមានឈ្មោះច្រើនខ្ញុំមកនេះគឺយាយតាសោគឺហើយគាត់នៅខាងគាត់មានឈ្មោះផ្សេងទៀតទៅណា Nhà nhé. Tình yêu ấy. ចាំមើល ដល់ពេលខ្ញុំញ៉ាំអាហារពេលព្រឹកហើយឥឡូវយើងមកដល់អឺហាងកាហ្វេមួយទៀតហើយផ្លូវចូលមកតាមនេះអញ្ចឹងចាំខ្ញុំដាក់អឺ location នៅក្នុងវីដេអូនឹងឲ្យអ្នកទាំងអស់គ្នាហើយសម្រាប់កាហ្វេខាងក្រោយនេះគឺជាភាពបែបគេហៅឈ្មោះអឺកន្ត្រកកន្ត្រកកាហ្វេជំនាន់ពីដើមពីដើមអញ្ចឹងណាយើងអង្គុយនៅក្រៅក៏បានយើងអង្គុយនៅខាងក្នុងក៏បានខាងលើក៏បាន ចឹងនេះគឺជាអឺហាងកាហ្វេទី2ដែលពួកខ្ញុំមកដែលឈ្មោះថាកន្ត្រេកន្ត្រកហើយការ decor របស់គេបែបលក្ខណៈ classic ហ្មងណាលយដែលដូចជំនាន់មុនចឹង ឃើញបងអូនមុខប៉ុណ្ណាណី តើមកសំតើម៉ែម៉ែចូលចូលកែ បងនេះមួយណាបងប្អូនឯង អឺ អី ហើយលេបឡើងក្អឺ អត់កាហ្វេដល់ពេលនេះពុកខីក្រែមឆ្ងាញ់លើកអត់ សំដែងទេពួកហ្នឹងនោះស៊ីកាទេលេខវិសាលមិញចឹងវាឆ្ងាញ់ណាស់ឆ្ងាញ់ណាស់ ស្ទយបងមិនទៅចឹងឯងមើលពីសកម្មភាពយើងនិយាយគ្នា តែខ្ញុំភ្លេចនិយាយដើម មកនិយាយ នេះលោតមក ចាពេលខ្ញុំទៅតាំងអង្គុយទៅបងយកក្នុងត្រឹមហ្នឹង ផុស story សិនណាលោតឲ្យផងឯងស៊ីចុកបានញ៉ាំ អូខេអញ្ចឹងកុំឲ្យខាតជើងមុនយើងទៅភ្នំពេញហ្នឹងយើងឡើងមកថ្មគោលមកញ៉ាំបាយនៅភោជនីយដ្ឋានមួយនេះដែលគេល្បីថាឆ្ងាញ់យើងចង់ដឹងថារសជាតិហ្នឹងវាឆ្ងាញ់ដូចគេនិយាយមែនអត់ឥឡូវយើងមកសាកទាំងអស់គ្នា អត់មកទេ ដឹកមកទេ អីយ៉ាមុនក៏ពើថៃពើថៃចា លងចិត្តលងចិត្តសុំតែក្រូចឆ្មាទៅ